បាទចឹងបងប្អូនសូមមេត្តាជួយ share ដើម្បីបង្កើតព័ត៌មាននេះទាំងអស់នេះឲ្យបងប្អូនដតៃទៀតគាត់បានគោរពច្បាប់ចរាចរណ៍និងឲ្យតម្លៃលើការធ្វើដំណើរទាំងអស់គ្នាបងប្អូនណាបាទទីតាំងនៅកន្លែងកើតហេតុនេះស្ថិតនៅខាងបាទនៅខាងត្រៃអ្នកលឿងត្រៃខាងលិចបងប្អូនយើងបាទនេះសម្រាប់ស្ពនេះគ្នាក៏ត្រូវដែរបងប្អូនបាទស្ពនេះគ្នាក៏ខូចដែរបាទត្រូវខាងក្រោយបងប្អូនម្ចាស់រថយន្តស្ពមែនបងប្អូនបាទហើយគេមកបុកបងប្អូនតើបងប្អូននេះបាទបាទអូបុកពីក្រោយបាទបុកពីក្រោយបុកម្ចាស់ហើយរថយន្តមកហ្នឹងគាត់ងោកបងគាត់ងោកអូអញ្ចឹងណាហើយតិចមកបងប្អូនអើយនេះគ្នានេះគ្មានដឹងអីដែរជីសុកសុកនៅកន្លែងអត់មានត្រូវលបឿនអីលឿនប្រហែលទេបងប្អូនយើងព្រោះតែថាទីប្រជុំជនទេបាទនៅទីកន្លែងឡែងនេះអត់មានអីត្រូវលឿនទេចុះពីស្មានអ្នកលឿនមកមានអីត្រូវលឿនបាទហ្នឹងហើយជាប់ស្ពានអ្នកលឿងនឹងបងប្អូនយើងបាទហើយបែរជាមានគ្រោះថ្នាក់ហើយបើតាមសម្ដីបញ្ជាក់របស់បងប្រុសដែលជាអ្នកម្ចាស់រថយន្ត Mazda ស្ពណ៌ Mazda នេះគឺគាត់បានបញ្ជាក់ឲ្យបងប្អូនណាគឺគាត់រឹងរវល់នោះគឺគាត់ងុយដេកបាទហ្នឹងហើយគាត់ងុយដេកហើយបុកគេឡើង2គ្រឿងតែម្ដងបងប្អូនហើយហ្នឹងហើយអញ្ចឹងបានថាយើងជានិច្ចកាលតែងតែជួបនឹងបញ្ហាអញ្ចឹងកើតឡើងជារៀងរាល់ថ្ងៃបងប្អូនណាអញ្ចឹងសង្ឃឹមជឿជាក់ថាបងប្អូនដតៃទៀតនឹងគាត់នឹងបានចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដោយសារថាយើងមានបញ្ហាកើតឡើងជាច្រើននៅក្នុងសង្គមរបស់យើងដោយសារថាមានការប្រហែសនឹងហើយបញ្ជានិរដ្ឋយន្តអីងុយគេងុយអីអញ្ចឹងទៅអញ្ចឹងមន្ត្រីមានសមត្ថកិច្ចក៏លោកក៏បានមកដល់ទីតាំងកន្លែងកើតហេតុដែរហើយរថយន្តរែងនោះបុកគេយ៉ាងពីរទាំងពីរគ្រឿងតែម្ដងបងប្អូនបុកគេពីក្រោយតែម្ដងរថយន្តស្របត្រឹមគ្នាទេហើយធ្ងន់ធ្ងរជាងគេនោះគឺ Highlander នោះតែម្ដងបងប្អូនយើងបាទហ្នឹងគឺ Highlander នោះតែម្ដងបងប្អូនណាបាទរែងនេះគាត់ជាអ្នកបង្កហ្នឹងហើយបងប្អូនយើងឥឡូវនេះគិតមុខខាងមុខតែម្ដងហើយបុកឲ្យ Highlander ឡើងពេញទំហឹងតែម្ដងខ្ទេចគូតខាងក្រោយបងប្អូននេះខ្ទុះពងទេបងប្អូនបាទរថយន្តគាត់គឺបានខ្ទុះពងតែម្ដងបងប្អូនណារែងនេះបាទទូពងទាំងសងខាងតែម្ដងគឺវាមានការប៉ះទាំងពីធ្ងន់ធ្ងរមែនតើបងប្អូននេះបាទហើយសម្រាប់ផ្លាកលេខផ្លាកអីគឺក៏ពិតមុខតែម្ដងបងប្អូនអើយបាទឡានថ្មីតេងហើយអាគ្នាក្រគ្នាអត់នឹងគឺអត់រកតាជីប៉ិនហ្នឹងបានទេបាទ 2AG3457 បងប្អូនណាបាទនឹងឥឡូវនេះខ្ទេចផ្នែកខាងមុខតែម្ដងសូមបងប្អូនមេត្តាជួយ share ដើម្បីបង្កើតព័ត៌មានទាំងអស់នេះឲ្យបងប្អូនដតៃទៀតគាត់បានចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាទីតាំងនៅកន្លែងកើតហេតុនេះស្ថិតនៅអ្នកលឿងត្រៃខាងលិចបងប្អូនណាបាទចំទីប្រជុំជនដែលគេលក់គ្រឿងទេសគ្រឿងម្ហូបមហាអីនឹងមានចង្រិតមានអីនឹងតែម្ដងបងប្អូនផ្លូវជាតិលេខ1គាត់ដឹងហើយបងប្អូនបាទអញ្ចឹងសូមឲ្យបងប្អូនចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាការឡាយនេះទៀតសោតបានការឧបត្ថម្ភពីហាងម៉ូតូកៅរ៉ាឌីមានពីកញ្ចប់សេវាកម្មបងរំលោះទិញជាលុយសុទ្ធមានចាស់វ៉ៃដូយកថ្មីបងប្អូនអាចរំលោះជាប្រភេទទូរស័ព្ទដៃទូទឹកកកម៉ាស៊ីនបោកខោអាវឡាននិងម៉ូតូធុងបាសបងប្អូនណាឡាននិងម៉ូតូធុងបាសបងប្អូនអាចភ្ជាប់មកនៅឯកសារមានអត្តសញ្ញាណប័ណ្ណសភុគ្រួសារសបុត្រកំណើតកាតការងារចុងស្លឹកបើកលុយបងប្អូនណាបាទចុងស្លឹកបើកលុយបងប្អូនយើងបាទនឹងហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនត្រូវការពីកញ្ចប់សេវាកម្មបងលួសសូមបងប្អូនទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0960977809097ហ្នឹងហើយបងប្អូនអាចធ្វើការទំនាក់ទំនងបានហើយករណីគ្រោះថ្នាក់ចរាចរណ៍នេះទៀតសោតស្ថិតនៅក្នុងទឹកដីខាងខេត្តកណ្ដាលបងប្អូនណាបាទអ្នកលឿងត្រើយខាងកលិចបាទនឹងហើយបង្កដោយរថយន្តរែងរវើមួយគ្រឿងនោះបុករះយ៉ាងពេញទំហឹងតែម្ដងបាទនឹងហើយយ៉ាងពេញទំហឹងតែម្ដងគឺគាត់មានការអង្គុយគេងបងប្អូនយើងបាទគាត់ថាគាត់ងូកមកផាំងទៅគាត់ងើបមកលិចប៉ះនឹងអាស្ពនេះមួយបងប្អូនណាប៉ះស្ពនេះមួយហើយបានជ្រុលទៅបុកនឹង Highlander នោះខ
្តិចរួញខាងក្រោយតែម្ដងនិងសង្ឃឹមថាបងប្អូនដតៃទៀតគាត់នឹងបានចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនយើងបាទហើយមើលចោះបងប្អូននេះរន្ធត់ណាស់បាទរែងនេះគឺផ្ទុះពងតែម្ដងបងប្អូនណាបាទផ្ទុះពងតែម្ដងរថយន្តរែងនេះគឺជាអ្នកបង្កតែម្ដងបាទហើយផ្លាកលេខ 1AG3457 Range Rover ពណ៌សបងប្អូនណាបាទនឹងហើយបុកគេយ៉ាងពេញទំហឹងតែម្ដងបាទបុករថយន្តនេះមកគ្រឿងបងអូនប្រុសក៏គាត់ថាដែរគាត់អត់មានបើកលឿនបើកអីទេបាទសម្រាប់ស្ពណ៌បាទម៉ាសដាស្ពណ៌នេះហើយគាត់ថាបើកតិចទេគាត់ទៅចុះពីលើស្ពានដែរអញ្ចឹងណាបាទបងអូនប្រុសក៏គាត់មិនមានបញ្ហាអីធ្ងន់ធ្ងរប៉ុន្មានដែរគាត់ថាវាបែកខាងក្រោយបាទប៉ុន្តែបើ Highlander នោះគឺរួញបែកខាងក្រោយតែម្ដងមកមុនណាបាទហ្នឹងហើយរួញបែកខាងក្រោយតែម្ដងបាទរួញបែកខាងក្រោយតែម្ដងបងប្អូនយើងតោះមើល Highlander បន្តិចបងប្អូនបាទតែខ្ញុំឡើងទៅពេញទៀតហើយឃើញអញ្ចឹងទៅវាឃើញអណោចពេកវាឃើញ slot ពេកបងប្អូនយើងបាទរួញបែកខាងក្រោយតែម្ដងបាទបាទមន្ត្រីមានសមត្ថកិច្ចនៅក្នុងមូលដ្ឋានទឹកដីខាងអ្នកលឿងត្រើយខាងលិចនឹងក៏គាត់បានមកដល់ទីតាំងកំពុងតែបាញ់គំនុះគូសវាអីមើលនេះហើយបងប្អូនណាឥឡូវនេះគាត់មានអីនៅមិនទាន់ឡើងដល់ផ្លូវជាតិមែនតើបងប្អូនសម្រាប់ Highlander នេះណាបាទគឺនៅកងជើងម្ខាងនឹងចាំផ្លូវនៅឡើយទេបងប្អូនយើងតែធ្វើម៉េចឥឡូវបាទអញ្ចឹងអរគុណណាស់បងប្អូនណាអ្នកចូលមុនចូលក្រោយទាំងអស់គ្នាមេត្តាជួយ share ដើម្បីកម្មការព័ត៌មានទាំងអស់នេះឲ្យបងប្អូនដតៃទៀតគាត់បានចូលរួមតាមដានគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនបាទពីក្រុមការងារ KH Plus New កំពុងតែមានវត្តមាននៅទីតាំងកន្លែងកើតហេតុនេះតែម្ដងបងប្អូនណាបាទនឹងហើយហើយរថយន្តនោះបងប្អូននោះខ្ទេចតែម្ដងបងប្អូនយើងខ្ទេចតែម្ដងបាទសម្រាប់ Mazda Sport ហើយបងប្រុសនេះគាត់ថាគាត់អត់មានបើកលឿនបើកអីទេដូចមានរឹងកូនក្មេងកូនអីអាននេះកូនក្មេងទេបងឯងដូចគ្នាមែនទេខ្ញុំ3ញ៉ាំម៉ែកូនអត់អីទេបងណាសម្រាប់សុខសวัสดิភាពរបស់បងប្អូនអីនៅមុខទាំងអស់គ្នាបាទអត់មានគ្រោះថ្នាក់អីទេចេះចេះចុះបងណាអត់ដឹងបងខ្ញុំនៅអញ្ចឹងយើងលន់ពឹងហ្មងបងហ៎អូយបងហើយបងខ្ញុំគាត់នៅគ្លឺតែបងនិយាយព្រឺសបល់ហើយតម្រាំដូចបងនៅគ្រោះថ្នាក់អញ្ចឹងផ្ទាល់នឹងយ៉ាងណានឹងតក់ slot មិនខ្លះបាទលោកចំណៃខ្នល់គេខ្ញុំឯងមកកវីដែរបាទចំណៃខ្នល់បាទនឹងចំណៃខ្នល់បងឯងប្រុងយកខ្នល់ធ្វើចំណៃដែរមែនចំណៃខ្នល់លោកបងគេសិតរបស់គេបាទអានគេលក់អីលក់ទៅបងនឹងហើយធ្វើម៉េចឥឡូវការប៉ះតកិច្ចគ្នាគេមិនបាទនឹងហើយបងស្រីគាត់ថានេះចំណៃផ្លូវហើយម៉េចមកប្រាប់ខ្ញុំប្រុងឲ្យខ្ញុំកាត់ចំណៃផ្លូវធ្វើចំណៃគាត់ហើយបាទអើអ្នកលក់ធ្វើម៉េចបងហើយធ្វើម៉េចតែអានឹងបងប្រាប់អាញាធោប្រាប់ខ្ញុំឲ្យកើតនេះប្រាប់សមត្ថកិច្ចតែឥឡូវលក់ខុសហើយដេញពួកគាត់ទៅខ្ញុំមិនដឹងទេខ្ញុំបាននេះទេបាទអរគុណច្រើនបងប្អូនណាបាទហើយទីតាំងនៅកន្លែងកើតហេតុនេះស្ថិតនៅខាងអ្នកលឿងត្រើយខាងលិចបងប្អូនបាទនឹងហើយហើយមានពីកញ្ចប់សេវាកម្មបងរំលោះទិញជាលុយសុទ្ធមានចាស់វ៉ៃដូយកថ្មីបងប្អូនអាចរំលោះជាប្រភេទទូរស័ព្ទដៃទូទឹកកកម៉ាស៊ីនបោកកៅឡានម៉ូតូពីហាងម៉ូតូកៅរ៉ាឌីបងប្អូនណាបាទនឹងហើយបងប្អូនអាចធ្វើការបងរំលោះបានដោយភ្ជាប់មកនៅអតញ្ញាបានទៅភៅគ្រួសារកាត់ការងារចុងសិលឹកបើកលុយសម្រាប់បងប្អូនយើងទាំងអស់គ្នាចិត្តនឹងត្រៀបនឹងបើកលុយបាក់អីនឹងបងប្អូនកងគាត់ចុងស្លឹកចាល់បងប្អូនណាបាទនឹងហើយហើយមិនដឹងថាលើម៉េចបើខ្ញុំសុំនេះដែរសិនអ្នកញាត់មានឡើងទៅបងប្អូនយើងមានជួបគ្នាលើឡានទៀតបាទនឹងហើយហើយបងប្អូនមើលចោះបាទសម្រាប់ Highlander នេះគឺគាត់កំពុងតែដឹកគ្នានឹងគ្រួសាររបស់គាត់នឹងកូនខ្ចីបាទហើយត្រូវបាទ Range Rover នោះគឺមកដាក់ពីក្រោយយ៉ាងពេញទង្ហឹងតែម្ដងបងប្អូនយើងបាទនឹងហើយបាទនៅណាបងនៅណាពូបាទនៅអ្នកលឿងត្រើយខាងលិចបាទជាប់ស្ពានអ្នកលឿងតែម្ដងបងប្អូនណាកន្លែងគេលក់ចង្រិតលក់អីហ្នឹងបាទឥឡូវបង្កនៃការគ្រោះ
្ទះមែនតើបងប្អូនយើងបាទនឹងស្ទះមែនតើបាទឥឡូវនឹងម្ចាស់រថយន្តទាំងសងខាងទាំងអស់គ្នានឹងកំពុងតែមានការវែកញែកសម្របសម្រួលយ៉ាងណាយ៉ាងណីទេបងប្អូនណាកំពុងតែមានការវែកញែកឬសម្របសម្រួលពីសំណាក់ជនបង្កឬក៏គាត់ជាអ្នកបង្កគាត់មានការទទួលខុសត្រូវយ៉ាងណាយ៉ាងណីទេបងប្អូនបាទសម្រាប់នេះគឺបាទនេះពងទាញមើលនឹងប៉ះអីខ្លះដែរគឺបែកអាវក្រៅតិចតួចទៅមានអីទេបងប្អូនណាព្រោះអាពណ៌លេងនឹងសិតតែគ្រឿងថ្លៃថ្លៃដែរណាលេងសើចទេណាបាទតែខ្ញុំមិនដែរមានឡានជិះហើយលេងក៏ម៉ាកណាត់ក្រៅលេងសើ4 500 1000 2000សិតធ្ងន់ណាបាទបាទឥឡូវបងប្អូនយើងមកនោះអូយទុកពងតែម្ដងបងប្អូនឲ្យសាហាវមែនតែនបាទអានេះបើនិយាយរួមទៅកុំតែមានអាកណល់នេះកល់ឲ្យផុតជើងមុខដល់ទៅទៀតបងប្អូនយើងបាទទៅទៀតមិនមែនឈប់ត្រឹមនឹងទេបាទដោយសារថាវាផុតអាកង់ជើងមុខទៅនេះវាផុតអស់យល់ណាបាទអានេះឆ្លងម្ដងនេះទេបងពេលបុកអូតែគាត់រយ៉ែថយក្រោយវិញវិញទេនេះបុកដល់នេះកាមេរ៉ាមកដល់ហ្នឹងរយ៉ែវិញអូនេះមិនមែនទេមិនមែនកល់ប៉ណ្ណឹងឈប់ទេបងណាជិះនេះមកដល់មុខទៅបាទនឹងឯងមកដល់ត្រឹមនេះដែរបាទកាមេរ៉ាមើលបាទអូមកដល់ខាងមុខប៉ះមកចោអូនោះបុកចំអាទូនោះបែកខ្ចក់បែកអីដែរណាបងប្អូនបាទទូវិញចាស់ទៀតម្ចាស់ទៀតនឹងនៅណាទេបាទនឹងភ័យស្លន់ស្លោប៉ុណ្ណាទេតោះបងប្អូនយើងឥឡូវយើងលែងនៅកន្លែងកើតហេតុយើងបន្តដំណើរឆ្ពោះទៅមុខទៀតព្រោះជិះតាក់ស៊ីទេថ្ងៃនេះបាទឃើញហេតុការណ៍យើងចុះដាក់មកប្រៅបងប្អូនណាបាទឥឡូវបងប្អូនយើងទាំងអស់គ្នាសូមយើងឡើងជំនុំគ្នាលើឡានហ្នឹងហើយឡើងជំនុំគ្នាលើឡានតិចដោយសារតែគ្រោះថ្នាក់នេះវារន្ធត់មែនតែនដោយសារតែម្ចាស់ Range Rover បាទពណ៌សនឹងគឺមានផ្លាកលេខដោយខ្ញុំបានជម្រាបប្រាប់នឹងគឺគាត់បានបាទបុកនៅអាម៉ាស់ស្ដានេះនឹងបងប្អូនយើងបាទឥឡូវនឹងគឺមកដល់នឹងគឺជ្រុលរេចកោតនោះទៅបុកនៅអារថយន្ត Highlander គេមកគ្រឿងទៀតបងប្អូនណាអា Highlander មកគ្រឿងទៀតនោះគឺតិចផ្នែកខាងក្រៅតែម្ដងចែវាសំណាងល្អដែលម្ចាស់ Highlander នឹងគឺគាត់ដឹកប្រពន្ធនឹងមានកូនខ្ចីនឹងហើយហើយតែ3នាក់ទេតែអត់មានបង្កគ្រោះថ្នាក់ប៉ះពាល់ដល់អាយុជីវិតឬក៏ជាបញ្ហាដល់សុខសុវត្ថិភាពដល់បងប្អូនដតីទេបងប្អូនណានឹងហើយដោយសារថាគាត់អង្គុយគេងបងប្អូនយើងបាទហើយសង្គមជឿជាក់ថាបងប្អូនយើងចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនណាបាទហើយម្ដុំនេះគឺវាជាទៀតណាបងប្អូនគឺមិនអាចថាយើងប្រហែសបានទេបាទម្ដុំអ្នកលឿងយើងដឹងហើយផ្លូវក៏រៀងតូចហើយស្ទះក៏ស្ទះអ្នកលក់ក៏មិនដល់ចាំផ្លូវច្រើនបងប្អូនឃើញនេះសក់ចង្រិតសក់អីនេះគ្រឿងខ្លែងគ្រឿងអីណាបាទសាក់គ្រឿងខ្លែមគ្រឿងអីមានក្រូចខ្លងមានអីចឹងទៅហើយគាត់លក់តែចាំផ្លូវអីចឹងទៅម្ដងកន្លែងតែយើងមិនគោរពនឹងទៅហើយបងប្អូនយើងបាទហ្នឹងហើយអរគុណណាស់បងប្អូនណាសម្រាប់ការតាមដានរបស់បងប្អូនទាំងអស់គ្នាហើយបើសិនជាបងប្អូនត្រូវការពីកញ្ចប់សេវាកម្មដូចជា